សេចក្តីណែនាំស្តីពីការពន្យារពេលរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិនិងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម្រាប់ឆ្នាំសិក្សា 2019-2020 ក្នុងឆ្នាំសិក្សា 2019-2020 នេះក្រសួងអប់រំយុវជននិងកីឡានឹងបន្តអនុវត្តកំណែទម្រង់ការប្រឡងគ្រប់ប្រភេទស្របតាមគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានក្នុងស្មារតីជួយរួមបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ក្រសួងសូមធ្វើការណែនាំដូចខាងក្រោម 1. ពន្យារពេលរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិដែលគ្រោងនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី3ខែសីហាឆ្នាំ2020ដល់ថ្ងៃទី10ខែសីហាឆ្នាំ2020ក្រសួងនឹងកំណត់និងជម្រាបជូនអំពីកាលបរិច្ឆេទនៃសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិនៅពេលក្រោយ 2. ពន្យារពេលរៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលគ្រោងនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី17ខែសីហាឆ្នាំ2020ដល់ថ្ងៃទី9ខែកញ្ញាឆ្នាំ2020ក្រសួងនឹងកំណត់និងជម្រាបជូនអំពីកាលបរិច្ឆេទនៃសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅពេលក្រោយ 3. កាលបរិច្ឆេទនៃការទទួលពាក្យសុំចុះឈ្មោះប្រឡងនិងការផ្ដល់សំណុំលិខិតចុះឈ្មោះប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម្រាប់បេក្ខជនគ្រប់ប្រភេទទាំងហាត់និងសុះកូពីត្រូវបញ្ជូនមកក្រសួងនាយកដ្ឋានកិច្ចការប្រឡងតាមកាលកំណត់ដើម្បីរៀបចំការប្រឡងនៅពេលក្រោយ 4. សិស្សានុសិស្សទាំងអស់ត្រូវធ្វើស្វ័យសិក្សានៅតាមផ្ទះដោយប្រើប្រាស់សៀវភៅសិក្សាគោលនិងតាមរយៈប្រព័ន្ធអេឡិចត្រូនិក e-learning ដែលមាននៅក្នុងគេហទំព័រផ្លូវការរបស់ក្រសួងរួមមាន YouTube ផ្លូវការរបស់ក្រសួង Facebook ផ្លូវការរបស់ក្រសួងមជ្ឈមណ្ឌលសិក្សាអេឡិចត្រូនិករួមជាមួយនឹងប្រព័ន្ធ e-school Cambodia និងប្រព័ន្ធ Wikischool ទាំងលើប្រព័ន្ធដំណើរការទូរស័ព្ទដៃ Android និង iOSនឹងការចាក់ផ្សាយតាមទូរទស្សន៍នានាដូចជាទូរទស្សន៍អប្សរាប៉ុស្តិ៍លេខ11ទូរទស្សន៍ Von TV ប៉ុស្តិ៍លេខ6ទូរទស្សន៍ខ្សែកាប Sky Von ប៉ុស្តិ៍លេខ35ទូរទស្សន៍ Wiki School TV ជាដើមនិងពីប្រភពផ្សេងផ្សេងទៀតទទួលបានសេចក្តីណែនាំនេះមន្ទីរអប់រំយុវជននិងកីឡារាជធានីខេត្តត្រូវផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់គ្រប់ការិយាល័យជំនាញនៃមន្ទីរគ្រឹះស្ថានមធ្យមសិក្សានិងអ្នកពាក់ព័ន្ធព្រមទាំងចូលរួមសហការជំរុញតាមដានជាប់ជាប្រចាំនិងអនុវត្តប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃពុធ100ខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី8ខែមេសាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាហត្ថលេខានិងត្រាបណ្ឌិតសុភាចារ្យហងជួនណារ៉ុន